ាពលរដ្ឋបាននិយាយថាបន្លែនិងផ្លែឈើបាទគឺពីប្រទេសវៀតណាមសម្រុកចូលទីផ្សារកម្ពុជាដោយគ្មានការត្រួតពិនិត្យបន្លែនិងផ្លែឈើចម្រុះគ្រប់ប្រភេទរបស់ប្រទេសវៀតណាមកំពុងតែសម្រុកនាំចូលបាទមកកាន់ប្រទេសកម្ពុជាតាមច្រកព្រំដែនអន្តរជាតិប្រៃចាស់ដោយមិនបានបងពុននិងគ្មានមន្ត្រីជំនាញចាំត្រួតពិនិត្យនោះទេបាទនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋបានបន្តទៀតថាបន្លែនិងផ្លែឈើចម្រុះទាំងនេះគឺដឹកមកកម្ពុជានាវេលាម៉ោង4ទៀបភ្លឺតាមម៉ូតូនិងរថយន្តរាប់សិបគ្រឿងសម្រាប់ចូលទីផ្សារខេត្តកំពតខេត្តកែបនិងខេត្តព្រះសីហនុដោយលក់បន្លំថាជាកសិផលខ្មែរជាប្រចាំសំដៅជាកសិផលខ្មែរជាប្រចាំថ្ងៃបាទប្រពន្ធបានបន្តទៀតថាគ្រប់ផ្នែកមន្ត្រីជំនាញប្រចាំការច្រកព្រំដែននោះគឺបានត្រឹមតែអង្គុយចាំយកលុយទាំងអត់ងងុយតែប៉ុណ្ណោះគឺមិនបានបំពេញតាមទួលនីតិរបស់ខ្លួននោះទេចាបាក់ដៃឲ្យទំនាញចូលដោយសេរីបែបនេះធ្វើឲ្យអ្នកទទួលទានកំពុងតែកាត់ក្តីព្រួយបារម្ភយ៉ាងខ្លាំងដោយសារតែកន្លងមកនៅលើគ្រឿងសមុទ្រមួយដែលនាំចូលពីប្រទេសវៀតណាមមកលក់នៅកម្ពុជាត្រូវបានគេរកឃើញថាមានជាតិគីមីដែលបង្កឲ្យមានជំងឺមហារីកយ៉ាងធ្ងន់ធ្ងរបំផុតចំពោះរាងកាយម្យ៉ាងទៀតលំហូរនៃបន្លែផ្លែឈើនេះសម្រុកចូលបែបនេះធ្វើឲ្យប្រជាកសិករខ្មែរដែលប្រកបរបរកសិកម្មមានការត្អូញត្អែរពីបាររកទីផ្សារលក់ចេញខណៈដែលតម្លៃនៃបន្លែផ្លែឈើរបស់វៀតណាមថោកជាងពាក់ព័ន្ធទៅនឹងបញ្ហានេះលោកសៅរស្មីប្រធានកម្មគងត្រូលត្រួតពិនិត្យប្រចាំច្រកប្រជាបានលើកឡើងថាច្រកប្រជាមានការនាំចូលតែចេកតែប៉ុណ្ណោះចំពោះទំនិញប្រភេទនេះមិនទាន់បានដឹងនៅឡើយទេយ៉ាងណាក៏ដោយមានការបកស្រាយរបស់មន្ត្រីជំនាញបែបនេះគឺរឹតធ្វើឲ្យប្រជាពលរដ្ឋបង្កើននូវការព្រួយបារម្ភយ៉ាងខ្លាំងហើយបានរិះគន់ថាសូម្បីតែទំនិញតាមច្រកព្រំដែនដឹកកាត់មុខសមាជិកជំនាញគ្រប់គ្រងមិនបានដឹងផងបាទតាំងឡើងតាឡាហើយគាត់ថាអត់បានដឹងបាទនេះជាការលើកឡើងរបស់គាត់ដែលគាត់ប្រាប់ភ្នាក់ងាររបស់ ANN របស់យើងខ្ញុំថាពាក់ព័ន្ធទៅនឹងបន្លែផ្លែឈើដែលប្រជាពលរដ្ឋថានាំចូលពីវៀតណាមដែលគេហៅថាមានការត្រួតពិនិត្យដោយមន្ត្រីកម្មគនត្រូលនោះគឺគាត់បដិសេធថាមិនមាននោះទេយ៉ាងណាក៏ដោយប្រជាពលរដ្ឋគាត់ក៏បញ្ជាក់ប្រាប់ភ្នាក់ងារយើងថាមានហើយអញ្ចឹងទេយើងរងចាំមើលថាតើវាយ៉ាងម៉េចទៀតព្រោះថាប្រជាពលរដ្ឋព្រោះថាដូចកញ្ញារាំងសីបាននិយាយអញ្ចឹងការដឹកជញ្ជូនទំនិញបន្លែផ្លែឈើផ្សេងៗនេះគឺមិនមែនជាលក្ខណៈទ្រង់ទ្រាយតូចទេដូចជាយើងឃើញនៅក្នុងរូបភាពបើគឺទាំងរថយន្តធំៗតែម្ដងអញ្ចឹងនេះជាការលើកឡើងផ្ទុយពីគ្នាហើយពួកគាត់ប្រជាពលរដ្ឋខ្មែរគាត់លើកឡើងពីការព្រួយបារម្ភថាសុខភាពបាទសុខភាពបញ្ហាសុខភាពហើយមួយទៀតគឺពាក់ព័ន្ធទៅនឹងគេហៅថាមិនបានជួយលើកដង្កើងនៅផលិតផលខ្មែរយើងណាយើងព្យាយាមយកពីគេមកហើយក៏ប៉ះពាល់ដល់ទីផ្សារការផលិតរបស់កសិករខ្មែរយើងអញ្ចឹងទេនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋទេហើយសម្រាប់លោកសៃរស្មីដែលជាប្រធានកម្មគងត្រូលត្រួតពិនិត្យប្រចាំនៅច្រកប្រជានៃខេត្តកំពតនោះលោកថាមានតែចេកទេគឺអត់មានបន្លែក៏ដូចជាមិនមានអ្វីដែលប្រជាពលរដ្ឋលើកឡើងទេបាទចឹងនៅក្នុងរូបនេះបានពីណាចាបាទអញ្ចឹងទេបានមកពីណាបាទគាត់មានតែចេកអញ្ចឹងប្រជាពលរដ្ឋគាត់កាន់តែភ័យទៀតហើយព្រោះថាគាត់ឃើញនឹងផ្នែកប៉ុណ្ណឹងហើយអាជ្ញាធរគាត់ថាគាត់អត់ឃើញបាទអញ្ចឹងគាត់តែកាន់តែព្រួយបារម្ភមកថែមទៀតហើយយើងនឹងធ្វើបាទយើងនឹងធ្វើបច្ចុប្បន្នភាពរឿងនេះជាបន្តទៀតបាទសម្រាប់ចែកជូនដល់ប្រិមត្តសិក្ខជនបាទចា